ព្រោះតែប្រយោជន៍ខ្លួនឯងក្រុមថៅកែរថយន្តដឹកអាចដីលក់បើឆ្លងកាត់លើដីឯកជនម្ចាស់ដីគ្រងដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរនិងសមត្ថកិច្ចព្រោះតែប្រយោជន៍ផ្ទាល់ខ្លួនដើម្បីតែលុយធ្វើឲ្យមនុស្សមួយចំនួនបាត់បង់នូវគុណធម៌អ្វីក៏ហ៊ានធ្វើជាក់ស្ដែងដីឯកជនមួយកន្លែងស្ថិតនៅក្នុងភូមិបាក់ថ្មិញឃុំរលាំងចော့ស្រុកសំរោងទងខេត្តកំពង់ស្ពឺត្រូវបានក្រុមថៅកែរថយន្តដឹកអាចដីយកទៅលក់បើកាត់ដីឯកជននោះធ្វើឲ្យរងការខូចខាតនិងរំលោភសិទ្ធិអចលនវត្ថុរបស់អ្នកដទៃម្ចាស់ដីគ្រងដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរនិងសមត្ថកិច្ចបើតាមការឲ្យដឹងពីលោកពូចមេងខៀងអាយុ44ឆ្នាំជាម្ចាស់ដីបាននិយាយឲ្យក្រុមអ្នកយកព័ត៌មានយើងដឹងថាក្រុមរថយន្តដឹកអាចដីដែលតែងតែលួចដឹកជញ្ជូនកាត់លើដីឯកជនរបស់លោកនោះលួចដឹករហូតធ្វើឲ្យដីរបស់លោកស្ទើរខ្លាយទៅជាផ្លូវសាធារណៈទៅហើយលោកពូចមេងខៀងបានបន្តថាកាលពីមុនផ្លូវសាធារណៈមានសម្រាប់ប្រជាពលរដ្ឋធ្វើដំណើរមែនគឺនៅជាប់ដីប្លង់រឹងរបស់លោកខាងត្បូងប៉ុន្តែដោយគេជីកកាយយកអាចដីធ្វើផ្លូវហើយខ្លាយទៅជារណ្ដៅដីមានជម្រៅជ្រៅទើបធ្វើឲ្យបាក់ផ្លូវនោះចូលទៅក្នុងរណ្ដៅដីធ្វើដំណើរលែងកើតទៀតហើយប៉ុន្តែអ្នកធ្វើដំណើរនឹងក្រុមរថយន្តដឹកដីតែងតែលួចបើកឆ្លងកាត់ដីរបស់លោកបើទោះបីជាលោកធ្វើការហាមប្រាមតាមរយៈលោកមេភូមិមេឃុំច្រើនលើកច្រើនដងមកហើយប៉ុន្តែក្រុមថៅកែគ្រឿងចាក់ដីកាយយកអាចដីលក់នោះនៅតែក៏ឃ្លឿនលួចបើកឆ្លងកាត់ដីរបស់លោកដដែលហើយថ្មីថ្មីនេះលោកបានទៅបោះបង្គោលថ្មដើម្បីបិទធ្វើជារបងកុំឲ្យមានការបើកឆ្លងកាត់ដីរបស់លោកទៀតហើយជាចុងក្រោយលោកពូចមេងខៀងបន្តថាលោកនឹងដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធប្រសិនបើលោកស្រាវជ្រាវរកឃើញថាក្រុមហ៊ុនឬថៅកែគ្រឿងចក្រណាបើកបររថយន្តដឹកដីបំផ្លាញផ្លូវដីធ្លីឯកជនរបស់លោកនោះដើម្បីឲ្យសមត្ថកិច្ចដាក់ទោសទណ្ឌតាមច្បាប់ហើយហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ